ចឹងញោមចូលជួទីជួពរតុកមួយជំហៀង ហើយបន្តក្នុងវត្តជាតិទឹកទឹកហើយគឺថាឆ្លើយទៅទៅណាថាវត្តនេះធំណាស់ពីសម័យព្រះនឹងមានពិភពរត់ត្រូវអង្គហើយមិនមានតែឧបាសកឧបាសិកាហើយមិនមានតែយើងទឹកទឹកទៀតទៅប្រាប់មិនបានការអនុញ្ញាតពីព្រះទេយីនិងព្រះអនុមបានចូលមកមិនធម្មតាទេហ្នឹងហើយមិនធម្មតាណាលំបាកណាស់ព្រោះអញ្ចឹងយើងក្រាបថ្លៃមកគុំចំពោះព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាព្រោះសូមអនុមោទនា
rồi giáo rồi nữa ai nghĩa bao khang sẽ đam bộ dân cần tập kết thái từ từ bên đi dân từ tham sơn la từ prea hội từ về chỉ cà ram bàn lao mốc chân được cất bỏ nông vật liệu lấy chấp đam sầm đầy thoại bằng cùng đời sẽ khám sầm đầy và thọ kê bay sầm ạ nam mô tân ni bỏ mà tuyệt san thơ lô nhóm bệ cà rô na ông nông đại cơ rô sầm ạ nam mô tân ni hồi nhóm chắc là đại chô lắm bỏ đại chô mà chưa được chụp cần là phạm tình nhóm mơ tư khang sơ đâm khang truyền đáy dân dùng lưu khang sơ truyền đáy mình dân bàn tê sơ na ông tư kênh thật con xâm rạp rồi đâu được nghe anh ấy cứ kênh thật con xâm rạp rồi đâu cái đau dân dùng nè nơi khang sơ đâm đầy nè nơi khang sơ đâm đầy chân dân dân thiết ra thoại bằng cung kênh thật con vòng bọt cây dân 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 xôm ạng đầm mô dân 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 Tiền thơ prakop đai ong pram bay prakai chia cân lông đâm na ສົມອະນະໂມຕະນີຍົກນີ້ຄືຈະອັນດົງແມ່ນກໍຫຼັງສາຍພະສະມາສາມພົດຈອງມະຈາກກົງມືທີນີ້ກໍປົງປາປາສໂປຫຼັງສອຍໃດຕຶກມັນພັງໄດ້ບໍ່ໃຫ້ນັ້ນຄືຫາວຖ້າຈະຕຶກມັນກົນພໍຕຶກມັນກົນຍົກມານັ້ນຈອງບານລົກມົກລົກມົດໄດ້ໃຫ້ຈະໃສ່ໃດສົກໃສ່ຈານກົບພົດບໍລິສັດຕໍ່ອ້ອຍໃຫ້ນັ້ນຄືດົງຕັ້ງປິດດາມມໍຍົກຕັ້ງປິດສະໄໄປສະມາສາມພົດບໍກ່ອນແຕ່ ខ្ញុំមានគ្រូជាកន្លែងចំមានសណៈដល់សំខាន់បងដែលខ្ញុំធ្លាប់ស្ដាប់រឿងមានបណ្ដាចាក្ដីមានចិញ្ចាក្ដីយកធ្វើជាកូនណាបងប៉ុនប្រខ្លួនគាត់ជាប្រទូជ្រូនមានបងឯនេះនឹងបានសម្បើនឹងខ្ញុំបើប្រទូនៅទីណាក៏អត់ប្រសងមានមរិយទីជិតទីឆ្ងាយមកនៅរៀននោះមិននៅស្នាក់នឹងបងស្នាក់នឹងបងអូរាប់ពេនរាប់ពាន់រាប់សែនគ្រួសារបងដែលបានមរិយតតជាមួយនឹងព្រះតាមានពួកនៅក្នុងវត្តចិត្តប៉ុនយ៉ាងនេះ សម្មាសម្ពុទ្ធសម្ដែងប្រសូតជាច្រើនហើយចង់សូមអញ្ជើញលោកគ្រូរមថាសម្ដែងទៅនៅទីនេះដោយសង្ខេបបាទ
ក្រមលំពើនគេប្រឹងដល់ប្រសាបានចាញ់នៅមេរៀនសិរីព្រមទាំងសេនាដ៏ច្រើនហើយបំផានគ្មានព្រះអង្គប្រសាជាងសានព្រះលោកខ្ញុំព្រះករុណាសុខនេះគឺជាធម្មសេនាបើធម្មសេនាព្រះសមាសម្ពុទ្ធយាងចុះទៅកណ្ដកតមកហើយឆ្លងកាត់ពុទ្ធភិក្ខុទាំងឡាយតែងអង្គុយនៅទីនោះពូហើយបើក្នុងថ្ងៃណាមួយដែលព្រះសមាសម្ពុទ្ធចង់សំដែងអំពីបញ្ញាបារមីហើយភិក្ខុទាំងឡាយដូចជាក្នុងរឿងមហោសថភិក្ខុទាំងឡាយនឹងគិតតែសរសើរចំពោះព្រះសមាសម្ពុទ្ធពេលដែលលោកយើងចុះទៅកណ្ដកតមកបានពោលថាពួកព្រះសមាសម្ពុទ្ធព្រះអង្គមានបញ្ញាខ្លាំងណាស់គ្មានបុគ្គលណាប្រៀបពេលដែលព្រះអង្គលោកចុះយាងមកចឹងទៅក៏សួរថាមនាលភិក្ខុទាំងឡាយតើអ្នកកំពុងអង្គុយជជែកគ្នារឿងអ្វីថាបបិទ្ធព្រះអង្គដល់ចម្រើនទូលបង្គំទាំងឡាយកំពុងសរសើរអំពីបញ្ញារបស់ព្រះអង្គអញ្ចឹងថាមនាលភិក្ខុទាំងឡាយថាថាគាត់ពេលនេះជាអ្នកមានបារមីចាស់ខ្លាហើយមិនអស់ចាឡើយបើកាលពីមុនមែនបានព្រះសម្មាសម្ពុទ្ធលើកយកបញ្ញាមហាសត្តជាតកព្រោះមហាសត្តជាតកនឹងមកសំដែងអំពីលោកកើតក្នុងកំណើតជាព្រះមហាសត្តព្រោះនឹងគឺជាកំណើតមនុស្សធម្មតាហើយមានបញ្ញាឆ្លៀវឆ្លៀសដែលញាតិញោមធ្លាប់បានដឹងបានលឺហើយអំពីបញ្ញារបស់ព្រះមហាសត្តនោះញាតិញោមព្រោះហើយចឹងមានរឿងរ៉ាវជាច្រើនទៀតប៉ុន្តែសូមលើកដោយខ្លីថានាងចេញចាញាតិញោមធ្លាប់ហើយដែលធ្លាប់យកឈើធ្វើជាកូនហើយចងនឹងមកបងចង្អល់ព្រះសម្មាសម្ពុទ្ធមយយាព្រះសម្មាសម្ពុទ្ធហ្នឹងក៏នៅទីនេះដែរបងនឹងនាងចិញ្ចាណាចូលមកហើយរីឯនាងបដាចាបន្តអំពីកូនស្លាប់ប្តីស្លាប់ទៅក៏បានបាត់បង់នៅសតិស្មារតីដល់ឪពុកម្តាយក៏ស្លាប់ចោលទៀតភ្លើងចេះផ្ទះក៏បានអាក្រាតកាយរត់មកចូលមកដល់ទីនេះជួបព្រះសម្មាសម្ពុទ្ធនៅក្នុងទីនេះដែររីឯនាងយក្ខិនីបងនាងយក្ខិនីដែរតាមពីរងប់ដោយការមិនចងពីនឹងរហូតតាមមកដល់ជួបព្រះសម្មាសម្ពុទ្ធនៅទីនេះបែបហ្នឹងដោយខ្លីតែប៉ុណ្ណឹងប៉ុន្តែមិនមែនតែប៉ុណ្ណឹងទេយត់ញោមពុទ្ធបរិស័ទមានច្រើនប្រសូតរាប់មិនអស់ហ៎ច្រើនប្រសូតរាប់មិនអស់ហើយរហូតដល់យត់ញោមទាំងអស់ឃើញកន្លែងតូចតូចនៅដូចជាកន្លែងប្លោះប្លោះតូចតូចមិនមែនប៉ុណ្ណឹងទេហ៎គឺសត្វតែជាកន្លែងពុទ្ធបរិស័ទកាលសម័យមុនសម័យពុទ្ធកាលហ្នឹងបានមករៀនធម៌អាចឹងទៅក៏បានមកស្នាក់អាស្រ័យនៅទីនេះដើម្បីបានក្រេបជញ្ជក់រៀនធម៌ជាមួយនឹងព្រះដ៏មានព្រះភិយនឹងញាតិញោមបងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់កន្លែងនេះជាកន្លែងដែលព្រះអង្គសំដែងធម៌ទៅលើធម្មាសនៈនៅក្នុងការនោះសំដែងសូមលើករឿងដោយសង្ខេបមួយរឿងឧបាសក5នាក់ឧបាសក5នាក់នៅក្នុងក្រុងសាវត្ថីពេលដែលព្រះអង្គសំដែងធម៌ញាតិញោមពុទ្ធបរិស័ទឧបាសកទាំង5នាក់ក៏តែងចូលមកទីនេះស្ដាប់ធម៌ព្រះដ៏មានព្រះភិយនឹងញាតិញោមបងប៉ុន្តែឧបាសកមួយពេលដែលព្រះអង្គសំដែងធម៌នោះបាននាំគ្នាតកះដីកាយដីហើយសពបែបយ៉ាងទាំងអស់ធ្វើឲ្យអ្នកទាំងអស់គ្នាស្ដាប់នឹងមានការរំខានណាស់ពីព្រោះឧបាសកលោកព្រះសំដែងថាឧបាសកអ្នកនោះធ្លាប់កើតជាសត្វចលានព្រោះមិនទាន់អស់ហើយឧបាសកមួយទៀតពេលដែលព្រះអង្គសំដែងធម៌ហ្នឹងឯងគឺឡើងដើមឈើណាតាមដើមឈើម្ដងនឹងព្រោះខ្ញុំនេះឡើងរូនអញដល់រូននឹងតលផ្អើលគេបើឯងមនុស្សច្រើនព្រោះបានបងមកដឹងពីគណៈចិត្តបានលោកត្រង់ប្រាប់ដល់ពុទ្ធអ្នកទាំងឡាយថាមើលអ្នកទាំងឡាយដែលចូលមកចុះឧបាសកម្នាក់ដែលកំពុងរូនដើមឈើហ្នឹងកាលពីជាតិមុនធ្លាប់កើតជាស្វាដូច្នេះមិនទាន់អស់ទេចឹងហើយបានជាទៅឡើងរូនដើមឈើអញ្ចឹងព្រោះហើយទី3ឧបាសកមួយទៀតហ្នឹងពេលដែលបងសំដែងធម៌ហ្នឹងគួយមើលហរាទីចឹងគួយមើលតែមេឃធ្វើដៃធ្វើជើងបងតែធ្វើនឹងមិនធ្វើធម្មតាធ្វើទល់អាពួកអ្នកទាំងអស់គ្នានឹងចង់ខឹងបងពួកហៅថាបុធជនបងដឹងអំពីគណៈចិត្តបុធជនទាំងឡាយចង់ខឹងក៏លោកត្រង់តាសំដែងម្នាក់អ្នកទាំងឡាយអ្នកទាំងឡាយមើលចុះបរោះដែលមើលទៅហរាទីនឹងកាលមើលទៅលើមេឃហ្នឹងអាតារាផ្កាយនឹងកាលពីដើមគឺជាហរាទីព្រោះចឹងហើយបានជាមិនទាន់អស់ចិត្តហរាទីចិត្តនឹងបានជាមើលទៅហរាអញ្ចឹងហ្នឹងបងហើយបរោះមួយទៀតបរោះមួយពួកទៀតដេកយញ្ញងពេលព្រះអង្គសំដែងធម៌សមុខក្រក់ក្រក់ហើយសមុខគ្រប់ក្រក់គ្រប់ក្រក់ចឹងទៅប៉ុន្តែបើព្រះអង្គអត់សំដែងទេគឺអត់លក់ទេញ្ញងបងចឹងដល់ព្រះអង្គចប់សំដែងបានសមុខនឹងសមុខដល់លឺដល់ញោមទាំងអស់គ្នាហ្នឹងធ្វើឲ្យរំខានព្រះអង្គដឹងពីគណៈចិត្តពុទ្ធបរិស័ទទាំងឡាយក៏ត្រង់សំដែងចឹងហើយក៏ថាមនុស្សទាំងឡាយនោះបរោះដែលកំពុងដេកលក់នោះគឺការបញ្ជាមុននោះគឺធ្លាប់កាត់ចំពោះដូច្នេះមិនទាន់អស់ជាតិចំពោះទេអញ្ចឹងបានជាពេលថាគាត់សំដែងទៅនឹងបានលក់អញ្ចឹង
ấy bậc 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 con người phụ thì pram bỏ pram đấy nó mới thẹn chết đất tơ ná tới tầng pram nè tơ bao giờ này quạt mình miền sự thiên nó quạt mình cho quạt mò thấy bao giờ này cứ chỉ chiết hàng thạc cam có bạn này sai để bạn co sang mò nó một toàn nói chuyện chân bỏ ai đó là ba sợ mình nhận tiền nước ban sẽ đáp cho đời của rốt ban đăng bỏ một ngày đi sầm đây thôi đi ngày đâu sầm đây thôi nó sót bắp giang tổng nói chuyện trong phật bao giờ nâng nâng lên riêng đây sầm khạp lại bàn tay nơi tin đi cứ chuyện lại đó sầm khăn chân kê bằng ốc bộ sầm đây rộp mơn và sột bàn tay mang con là sốt bằng lúc sầm đây nơi khẳng kem tạc con bộ dương nâng tức nông cài lớn đi hơi dương tư thoai bằng cung tư tiết sân áp bà hía bằng tò bằng tiết tư vật đề chạc ca rám đây chỉ vật bị khôn ấy bàn lăng mà kem tạc con sầm đây thoa kê bấy đòi sầm đây thoa kê bấy nâng chăm bà lôm tích chăm đất bà tì bà sầm ạ nằm mơ tình yêu ដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លន់ហើយព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់ទងនំដល់ខ្ញុំព្រះករុណាសូមអនុមោទនា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ខ្ញុំស្រោតមកស្រោតចូលក្នុង